decided to carry out his plan to eradicate the Eastern Army, he dispatched another force. Heng Saprin and others fled to an area right on the Vietnam border. It was Kapok who led the purges of the army in the Eastern Zone. Forces in the East who survived. ជាទីយុជិតនិងអន្តរជាតិសមាជិកសមាជិកការនៃអង្គទាំងនឹងជួលរួមជាទាំងអស់ជាទីគោរពស្នេហាថ្ងៃនេះជាថ្ងៃគម្រប់ខួប30ឆ្នាំនៃមហាជ័យជំនះជាប្រវត្តិសាស្ត្រនៃថ្ងៃ7មករាឆ្នាំ1៩៧៩ដែលបានសម្រេចជាតិនិងប្រជាជនកម្ពុជាឲ្យរួចផុតពីគ្រោះមហន្តរាយប្រល័យពូជសាសន៍ ដែលរបបកម្ពុជាប្រជាធិបតេយ្យបានមកដល់ហើយគឺផ្អែកលើមូលដ្ឋានមហាជ័យជំនះនេះហើយដែលកម្ពុជាបានរស់ឡើងវិញឋិតថេរគង់វង្សនិងរីកចម្រើនមកដល់បច្ចុប្បន្ននេះយើងទាំងអស់គ្នានៅទីនេះក៏ដូចជាប្រជាជននៅទាំងទូទាំងប្រទេសគោរពទិវាជាប្រវត្តិសាស្ត្រនេះឡើងក្នុងស្មារតីចងចាំជានិច្ចអត្តន័យដ៏វិសេសវិសាលបំផុត នៃមហាជ័យជំនះ7មករាព្រមជាមួយនេះយើងខ្ញុំសូមលំអរកាយគោរពវិញ្ញាណក្ខន្ធដល់ជនរួមជាតិជាង3លាននាក់ដែលបាត់បង់ជីវិតទៅយ៉ាងអនុយធម៌នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យរបស់ប៉ុលពតនិងសូមឧទ្ទិសបួងសួងសូមឲ្យវិញ្ញាណក្ខន្ធរបស់លោកអ្នកទាំងនោះបានទៅកាន់សុគតិភពជារៀងរហូតទៅ
ើពលិកម្មដើម្បីបុព្វហេតុនៃការរស់ឡើងវិញរបស់ប្រជាជនកម្ពុជាថ្ងៃ7មករាឆ្នាំ1979កងទ័ពរណសិរ័យសាមគ្គីសង្គ្រោះជាតិកម្ពុជាដោយមានកិច្ចសហការជួយឧបត្ថម្ភដល់ធនធានពីសំណាក់កងទ័ពសមាជិកវៀតណាមវាររំដោះទីក្រុងភ្នំពេញនិងតំបន់ផ្សេងផ្សេងទីក្នុងប្រទេសហើយបញ្ចប់ទាំងស្រុងនៅការត្រួតត្រានៃរបបកម្ពុជាប្រជាធិបតេយ្យលោកជាស៊ីមក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជាបានថ្លែងថាគណៈបកគាំទ្រឲ្យលោកហ៊ុនសែនឈរឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីរបស់គណៈបកសម្រាប់ពេលអនាគតទៀតយោរដ្ឋបកប្រជាជន